ឥរុនធុតខ្លាំងណាស់ទំនោះពៀកសំដីបង្កច ih ហង្សាវីនេរីមនាក់បណ្ដាលឲ្យរងរបួសធ្ងន់ខេតព្រះសីហនុរឿងរ៉ាវប្រើហង្សាលើស្ត្រីមនាក់បានផ្ដោះការព្យាបាលពេញបណ្ដាញសង្គមធួឲ្យសាធារណជននឹងសារព័ត៌មានជាច្រើនបានចែករំលែកនិងផ្សព្វផ្សាយយ៉ាងព្រុងព្រាតក្នុងរយៈពេលតែប្រមាណថ្ងៃនេះហើយមកតាមប្រភពពីសមាគមបានឲ្យដឹងថា ហេតុការណ៍នេះគឺកើតឡើងតាំងពីម៉ោង3:00ទៀបភ្លឺកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2022មកម្លេះដោយស្ត្រីជនរងគ្រោះបានទៅរកជួបអតីតស្វាមីរបស់នាងដែលមានឈ្មោះសៀនសារាវឌីនៅបន្ទប់ជួលទីតាំងខាងលើដោយនាងបានតោងផ្លោះរបងចូលក្នុងបរិវេណផ្ទះជួលហើយដាវសម្ដៅទៅបន្ទប់ជួលរបស់អតីតស្វាមី ដោយឃើញបងអួចនឹងធឿបន្ទប់បិទចិត្តនាងបានយកកំបတ်តាំងតោដែលនៅក្នុងផ្ទះបាយមកកាប់ធឿកញ្ចក់បងអួចបន្ទប់បណ្ដាលឲ្យបែកកញ្ចក់អស់មួយផ្ទះហើយខណៈពេលនោះនាងមិនឃើញស្วามីរបស់នាងនៅក្នុងបន្ទប់នោះឡើយនារីរូបនោះក៏បានដើរចេញវិញទៅឆោស្រែកហៅអតីតស្วามីដែលមានឈ្មោះឌីខ្លាំងៗនៅមុខបន្ទប់ អតីតបងថ្លៃដែលឈ្មោះសៀនវុធីពេលនោះឈ្មោះសៀនវុធីបានប្រពន្ធបានចិញ្ញ២បន្ទប់មកស្ដីឲ្យនាងហັງស៊ីវត្តវ៉ាន់ឌីដាហើយក៏បណ្ដាលឲ្យមានការទាស់សម្ដីដែលបងកោជាហ ংস ាប្រតាយប្រតបកាត់ឡើងរវាងស្រីរងគ្រោះនឹងប្រពន្ធរបស់ឈ្មោះសៀនវុធីក្រៃមកជាផ្ទះជួលឈ្មោះនូចាន់ឌូរិនបានមកហាមឃាត់ភិក្ខីទាំងសងខាង តែពួកគេមិនស្ដាប់ហើយឈ្មោះសៀនវុធីបានប្រើទយោជោះទំហំ21មីលីម៉ែត្រមកវាយទៅលើស្រ្តីរោងครัวបណ្ដាលឲ្យមានរបួសផ្លូវនិងកំភួនជើងផ្នែកខាងក្រោយដើមបីស្រ្តីរោងครัวឈ្មោះហាំងសីវັດវណ្ណឌីតាទំលាក់កម្បិតពីដៃរបស់នាងហើយក៏សូមបញ្ជាក់ផងថារឿងរាវអង្គើហ ংস ាមកលើស្រ្តីម្នាក់បណ្ដាលឲ្យនាងរងរបួសធ្ងន់ធ្ងរនេះ ការឡើងនៅចំណុចផ្ទះជួលមួយកន្លែងដែលស្ថិតនៅក្នុងភូមិមួយសង្កាត់លេខ3ក្រុងព្រះសីហនុហើយបតាមសម្ដីស្មតិកិច្ចបានបន្ទោថាក្រ ாய் ហេតការភ្លាមៗកំពុងប៉ុោះនៅកោបាលរដ្ឋបាលសង្កាត់លេខ3និងអធិការដ្ឋាននៅកោបាលក្រុងព្រះសីហនុបានចូលអន្តរាគមន៍កន្លែងកើតហេតុដោយបានរួមភិក្ខុទាំងសងខាងរួមនឹងសាកសីទៅសាកសួរនៅអធិការដ្ឋាននគរបាលក្រុងព្រះសីហនុ ហើយតាមសមត្ថកិច្ចបានបញ្ជាក់បន្ថែមទៀតថាលទ្ធផលនៃការដោះស្រាយគឺភាគីទាំងពីរបានព្រមព្រៀងសម្របសម្រួលគ្នាបញ្ចប់រឿងដោយស្រ្តីរងគ្រោះស្ម័គ្រចិត្តទទួលយកប្រាក់ចំនួន500ដុល្លារតាមបេព្យាបាលរបួសនិងផ្ដិតមេដាយដកបំដឹងលឺឈ្មោះសៀនវុធីផងដែរដោយលាយមកដល់ថ្ងៃទី10ខែសុភាឆ្នាំ2022ស្រាប់តែស្រ្តីរងគ្រោះខាងលើ បានមកដាក់ពីបានដឹងនៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុតាមទៀងបានបងអស់សានឹងរូបភាពតាមបណ្ដាញសង្គមពីករណីដរានិកហើយក្រោយពេលទទួលបានបានដឹងមន្ត្រីជំនាញនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានធ្វើការកោះហៅភាគីពាក់ព័ន្ធមកបំភ្លឺជាបន្តបន្ទាប់ជុំវិញករណីនេះនៅការិយាល័យជំនាញ